បាទសរសេរបងប្អូនអរគុណបាទនេះសូមធ្វើវីដេអូបន្តការទាំង12នៅក្នុងភាសាអង់គ្លេសបាទគឺវេយ្យាករណ៍ទាំង12នៅក្នុងភាសាអង់គ្លេសបាទអញ្ចឹងយើងចូលដល់ចំណុចទី4ធំនិយាយអំពី present perfect continuous tense បាទបច្ចុប្បន្នកាលបរិបូរណ៍កំពុងបន្តអញ្ចឹងទម្រង់នេះគឺមាន3ដូចគ្នាបាទគឺមាន3អស់គ្រប់ការបាទរងទីមួយគឺ positive structure ក្នុងសពមាន subject បូក have has បូក been បូក be one គឺគេសັບដែរបងប្អូនបូក ing រងទី2 negative structure ក្នុងបដិសេធ subject បូក have has បូក not បូក been បូក be one បូក ing រងទី3 interrogative structure រងសំណួរ wh បាទមាន7 wh បាទបូក have has បូក subject បូក been បូក be one បូក ing បាទឥឡូវនេះ wh បើសិនជា clear សំណួរមួយអត់មានទេយើងដាក់ have has នៅពីមុខបាទបងប្អូនអញ្ចឹងខាងក្រោមគឺជានិយមន័យបាទខ្ញុំសង្កត់ច្បាស់តែនិយមន័យតិចៗទេដើម្បីងាយយល់បាទដូចបានលើកខាងដើមវីដេអូមួយទៅវីដេអូមួយគឺដាក់ទៅនិយមន័យដើម្បីបងប្អូនយល់ហើយបងប្អូនអាចបន្តទៅនឹងឆាប់ចេះបាទអញ្ចឹង present perfect continuous tense can be used to describe និយមន័យវាថាបច្ចុប្បន្នកាលបរិបូរណ៍កំពុងបន្តត្រូវបានគេប្រើប្រាស់ដើម្បីពិពណ៌នា1 an action that started in the past and continue until now សកម្មភាពដែលបានចាប់ផ្ដើមនៅក្នុងអតីតកាលហើយបន្តម្ដងឥឡូវដែលនេះក៏បច្ចុប្បន្ននេះបាទ2 an action that has been happening recently សកម្មភាពដែលកំពុងបានកើតឡើងនាពេលថ្មីថ្មីទី3 an action that recently stopped but a present result សកម្មភាពដែលបានឈប់នាពេលថ្មីប៉ុន្តែលទ្ធផលបង្ហាញនាពេលបច្ចុប្បន្នបាទនេះគឺជានិយមន័យមានចំនួន3 present perfect tense បច្ចុប្បន្នកាលបរិបូរណ៍ក៏មាន3បច្ចុប្បន្នកាលបរិបូរណ៍កំពុងបន្តក៏មាន3ដូចគ្នាបាទនិយមន័យរបស់វានេះមួយមួយអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះទេវីដេអូក្រោយយើងចូលទៅចំណុច5យើងនិយាយអំពី past បាទ past ចប់ចំនួន4យើងចូល future ចំនួន4ទៀតចប់ទាំង12ការយើងនឹងចូលមេរៀនថ្មីថ្មីច្បាស់បន្តិចតិចទៀតដើម្បីយកមកធ្វើបទបង្ហាញជូនបងប្អូនអរគុណជាចង្កោសូមគោរពបាទ